អបអរសាទរកីឡាករធឿនធីរ៉ាទទួលបានជ័យជំនះខ្សែក្រវ៉ាត់និងបានរង្វាន់ធំរថយន្តមួយគ្រឿងយ៉ាងថ្មីស្រឡាងពិតជាអស្ចារ្យខ្លាំងណាស់កីឡាករប្រដាល់គុនខ្មែរដែលពិឃាធឿនធីរ៉ាបានផ្ដួលដៃគូចំនួន3ប្រកួតជាប់គ្នាទទួលបានជ័យជំនះរង្វាន់ធំរថយន្ត Pick up មួយគ្រឿងយ៉ាងថ្មីស្រឡាងនិងខ្សែក្រវ៉ាត់គុនខ្មែរពីស្រាបៀហ្គេងស្បឺតមិនតែប៉ុណ្ណោះព្រមទាំងបានថារិកាឧបត្ថម្ភរាប់ម៉ឺនដុល្លារថែមទៀតផងធ្វើឲ្យកីឡាករដៃពិឃាតរូបនេះហូរទឹកភ្នែករំភើបយ៉ាងក្រៃលែងបើងាកមកមើលពីការប្រកួតវិញកីឡាករគុនខ្មែរធឿនធីរ៉ាបានប្រកួតជុំទី1 3ទឹកជាមួយកីឡាករជើងខ្លាំងមកពីប្រទេសអ៊ុយក្រែនឈ្នះដោយពិន្ទុរួចបន្តទៅប្រកួតជុំទី2ជាមួយកីឡាករមកពីប្រទេសឆែកបានផ្ដួលដៃគូក្នុងទឹកទី1ជុំទី2បន្ទាប់មកចុងក្រោយបន្តទៅប្រកួតជុំទី3វគ្គផ្ដាច់ព្រ័ត្រជាមួយកីឡាករមកពីប្រទេសប្រេស៊ីលផ្ដួលដៃគូប្រកួតឲ្យសន្លប់មិនអាចបន្តការប្រកួតបានក្នុងទឹកទី1តែម្ដងគូបញ្ជាក់ផងដែរថាកីឡាករប្រដាល់ជើងខ្លាំងធឿនធីរ៉ាបានសាងប្រវត្តិសាស្ត្រថ្មីនេះជាលើកដំបូងក្នុងប្រទេសកម្ពុជាប្រកួត3ជុំជាប់គ្នាស័ក្តិសមបំផុតនិងរហស្សនាមស្ដេចប្រដាល់កម្ពុជាពិតប្រាកដមែន